អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីនោះឃើញគេតោះគ្នាច្រើនជាពិសេសបង្ហោះអួតឡានមាសពេជ្រវិឡាលើ ប្រិមត្តជារៀបរួចហើយមួយរយៈចុងក្រោយនេះគេសង្កេតឃើញបុគ្គលជោគជ័យជាច្រើនកាក់កបនិងចំនួនតែងផ្ទះឡានវីឡាពេជ្រជាច្រើនព្រមទាំងមានការសេតតតគ្នាច្រើនពេញបណ្ដាញសង្គមស្របពេលនេះផងដែរស្រាប់តែប្រភពហ្វេសប៊ុករបស់អាយដាមមងរិទ្ធីបានបង្ហោះសារចាក់ដោថានៅក្នុងគ្រាដ៏សែនមហាវិនេសកម្ម ដោយសារតែជំងឺឆ្លងកូវីដ-19ដល់មហាប្រឡាយនៅលើភពផែនដីយើងនេះក្នុងនោះក៏មានប្រទេសកម្ពុជាយើងផងដែរដូច្នេះហើយខ្ញុំសូមអភ័យទោសមុននឹងនិយាយក្រែងលោមានអារម្មណ៍មិនល្អដល់ប្រិមិត្តនៅក្នុងបណ្ដាញសង្គម Facebook នេះ ខ្ញុំសូមចិត្តសូមថ្លើមអ្នកដែលចូលចិត្តឆ្លោះប្រកែកគ្នានិយាយរឿងមិនល្អបង្ហោះបង្អួតទ្រព្យសម្បត្តិឡានវីឡាលុយកាក់មាសពេញនិងរឿងដែលមិនសមរម្យមួយចំនួនទៀតបង្ហោះតាមបណ្ដាញសង្គម Facebook សូមមេត្តាឈប់បង្ហោះទៀតទៅព្រោះអីយើងត្រូវដឹងថាមិនមែនមើលឃើញតែក្នុងប្រទេសយើងទេគឺគេមើលឃើញទូទាំងពិភពលោក មានទ្រព្យសម្បត្តិច្រើនប៉ុណ្ណាក៏ដោយរក្សាវាទុកចង់ទៅទិញអីស្រេចតែចិត្តចង់ទៅមិនបាញ់ចាំបង្អួតប្រាប់គេឯងទេបើខ្លួនពិតជាស្រឡាញ់ដល់ប្រជាជនក្រីក្រមែនគួរណាតែយកទ្រព្យសម្បត្តិដែលមាននេះយកទៅវិនិយោគលើវិស័យកសិកម្មកសិឧស្សាហកម្មតាមអនុសាសន៍ ណែនាំដល់ខ្ពង់ខ្ពស់របស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាយើង ដើម្បីបង្កើតការងារឲ្យប្រជាពលរដ្ឋក្រីក្រធ្វើនិងបានចូលរួមចំណែកមួយផ្នែកជាមួយរាជរដ្ឋាភិបាលក្នុងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនកម្ពុជាយើងព្រមទាំងមិនបានរំខានដល់សន្តិសុខសុវត្ថិភាពសង្គមផងដែរចា៎នេះគឺជាសារដ៏វែងអន្លាយមួយរបស់លោកអុកញ៉ាមុងរិទ្ធីក្រោយពេលមួយរយៈនេះ មានការលបិទតេតងជាមួយនឹងការឆ្លូកគ្នាការបង្អួនសំភារៈនិយមថ្លៃថ្លៃលោកដាក់មួយឃ្លានេះគឺជាការសុំចិត្តសុំថ្លើមដើម្បីជួយជនក្រីក្រតាមរយៈបង្កើតការងារឲ្យពួកគាត់ធ្វើចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា